លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic ពីវីបន្ទះពណ៌បៃតងព្រីមណូតហ្វូមមុខចម្រាញ់ពីធម្មជាតិសារធាតុបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុតធីតាលោកនេះសាប៊ូកក់សក់ Nora ដែកហ្វលីនបំបារករៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបំជួយចុករួយសាច់ដុំនិងដល់នីអូទីកាបំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតលោកអ្នកដឹងហើយថាការទទួលទានទឹកគឺផ្ដល់នូវប្រយោជន៍ចំពោះសុខភាពតែក៏មានទឹកមួយចំនួនដែលពុំគួរគប្បីទទួលទានដែរទឹកដាំពុះរយៈពេលយូរយើងបានដឹងហើយថាសម្រាប់ទឹកម៉ាស៊ីនជានិច្ចកាលគេតែងតែប្រើប្រាស់នូវសារធាតុក្លរដើម្បីឲ្យទឹកស្អាតនៅពេលដែលបរិមាណកខ្វក់តិចតួចដែលនៅសល់ក្នុងទឹកប៉ះនឹងសារធាតុក្លរនោះសារធាតុបង្កជំងឺមហារីកនឹងត្រូវបង្កើតឡើងរឿងល្អបំផុតដែលអ្នកត្រូវធ្វើគឺនៅពេលទឹកពុះអ្នកត្រូវតែបិទភ្លើងចាសស្វាគមន៍ការត្រាំជួបគ្នានៅក្នុងវគ្គទី4ជួយបញ្ចប់នៃកម្មវិធីចាសវគ្គមុនមុនបងប្អូនបានជួយជួយគ្នាទៅយើងរបស់យើងហើយចាសឲ្យទៅដល់វគ្គបញ្ចប់ឬអត់ចង់បញ្ចប់ទេហើយចឹងទៅនៅចង់ចង់ឲ្យទស្សនិកជនតាមដានចឹងសូមថែមួយម៉ោងទៀតទស្សនិកជនចាសបើសិនជាចង់តាមដានជាមួយនឹងកម្មវិធីអនាចក្រនារីអាចសរសេរជាពាក្យស្នើសុំថាឲ្យកម្មវិធីថែមួយម៉ោងម៉ាក់ម៉ាក់ឯហ្នឹងអត់ដូចបងជួយបជួយម៉ាក់ឯងបតាបជួយម៉ាក់ឯងបតាម៉ាក់ធម្មតាទៅអត់ទេទៅយកវគ្គ4មួយថ្ងៃយើងសម្ភាសគ្នាអត់ចាអារម្មណ៍បជួយធ្លាប់ដល់មូលបជួយម៉ាក់ឯងទៅវិញអរគុណចាចាបងប្អូនទៅតាមជននៅក្នុងថ្ងៃនេះវគ្គ Women Guide របស់យើងទៅណាអូមានដឹងចាមូលសម្រាប់សប្តាហ៍នេះគឺនាំអានាតែគាត់ថាចាទៅណាមិនដឹងខ្ញុំញោមនាំទៅកន្លែងឆ្ងាញ់ឆ្ងាញ់ណាឡើងកន្លែងដែលនាំឲ្យយើងឡើងគីឡូចាចាមានមួយមួយឡើងមើលចាយាយទៅគឺរយៈពេលដែលខ្ញុំបានចូលធ្វើការក៏ដូចជាបានចូលជាវិធីការនីសុបចាជាមួយនឹងកម្មវិធីអនាចនារីចាគឺនាងខ្ញុំបានឡើងចំនួន5គីឡូដាប់ដៃធំជាងដាប់ដៃខ្ញុំទៅឥឡូវហ្នឹងឲ្យគេដៃផ្លូវដៃប៉ិនផ្លូវអត់ទេគេដូរឈ្មោះឲ្យសុផាលិតាដៃប៉ិនផ្លូវអត់ទេចាទស្សនិកជនដែលស្អាតនៅពេលដែលចូលនៅក្នុងកាមេរ៉ាថតទៅឃើញធំតាមគេស្អាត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 តូចមែនតើឥឡូវប្រហែលជាតាក់ទៅមួយថ្ងៃញ៉ាំទៀតទេតោះយើងនិយាយពីគ្នាតែម្ដងទៅយើងនិយាយពីដៃប៉ិនផ្លូវតោះចាបងប្អូនទស្សនិកជនចេញទៅទស្សនាទាំងអស់គ្នាតែម្ដងជួយណែនាំឈ្មោះក៏ដូចជាស្វាគមន៍ទៅកាន់បងប្អូនយើងបន្តិចទៅចាអញ្ជើញចានាងខ្ញុំឈ្មោះវុនស្រីរតវុនស្រីរតចាចាឥឡូវជាមួយនឹងសង្វិចបុរាណចាថាវិធីការនេះរបស់យើងទាំងពីរនាក់បងអត់ធ្វើទេណាបងធ្វើទៅខ្ញុំតែធ្វើព្រោះថាអីយើងរៀនបណ្ដាព្រោះថាងាយណាមកធថតឡើងគាត់ហើយចា
ឯបងមានធ្វើសុវត្ថិអីសម្លេងអូនរៀងបានអីអត់អីទេអូនរៀងលឺចាអូខេអញ្ចឹងឲ្យបងសិនចាប់ដើមចាអូនឲ្យបងចាហើយចាប់ដើមតែម្ដងចាំធ្វើចាមើលគាត់សិននេះមើលគាត់សិនបងបងយើងកាត់គៀមវាចោលដោយសារតើគៀមនោះវារឹងយើងញ៉ាំអត់កើតអូបងជាតែស្ដាយអាគៀមគៀមនោះអូនជាស្ដាយមែនតើគៀមបន្ទាប់មកយើងលាបប៊ឺលាបប៊ឺទី1បាញ៉ាំបានបាទចាជាជាទស្សនិកជនដែលគាត់កំពុងតាមដាននៅកែឋានក៏ដូចជាគ្រប់កន្លែងទាំងអស់ប្រកាសជាលេខទឹកមាត់ព្រោះថាខ្ញុំអង្គុយលើកន្លែងនឹងតលលើកស្លៀកទៅមានចង់ថាពេលបងអូនស្រីធ្វើឲ្យអាសល់ព្រោះជាបង្ហាញហើយគឺទីកាននេះម្នាក់មកកណ្ដាប់ព្រោះថាពេលស្មានមកយើងដាក់សាច់មាន់ថ្ងៃធំចាអូនេះសាច់មាន់ណោះចាសាច់មាន់ច្រាមអូអញ្ចឹងយើងអាចនិយាយថាជាប្រភេទសាំងវិចសាច់មាន់បានទេចាចាបានណោះអូខេសាំងវិចស្រួលធ្វើមើលបើសាក់សិនទៅអ្នកបៀកគេអីណាណែយើងអត់តោះមកយើងដាក់សាឡាត់ដាក់សាឡាត់ណោះណោះតោះដាក់សាឡាត់ចាសុំសុំទីអេសម្រាប់អឺនេះចាសសាច់មាន់ហ្នឹងធ្វើខ្លួនឯងដែរចាសចាសធ្វើខ្លួនឯងអូធ្វើខ្លួនឯងចាសាច់មាន់ហ្នឹងពេលដែលយើងច្រាមយើងលាយគ្រឿងក្នុងហ្នឹងឲ្យអស់ណាអូនណាពេលយើងឆាបានយើងលាយគ្រឿងជាមួយចាអូខេអូខេអូខេតោះមកយើងកាត់យើងកាត់ទី2នាងមិនហត់លុបដៃទៅអីជួយជួយគេជំនាញហីបងចាំជួយអូនទៅអូនធ្វើតោះមកយើងដាក់ប្រអប់អូដាក់ប្រអប់ចាហើយហើយអូនហើយចាចុះបងនេះគេលីគ្រឿងហើយអស់ហើយចាហើយគេប្រៀនយើងលីគ្រឿងសាច់មាន់ហ្នឹងហ្នឹងមិនដែរគេមកកាលអូយថាមករអឺលួចតម្រេះនៅខាងកាហ្វេ 6A តែហ្នឹងពាក់ព័ន្ធនឹងការធ្វើសាំងវិចបុរាណមិនមែនមានតែសាច់មាន់ហ្នឹងគឺឃើញមានច្រើនមានពោតមានផ្លោតុយអូខាងមុខនេះដូចប្រហែលខ្ញុំតាំងក្រិតហើយសុទ្ធណាទូណាហ្នឹងហើយទូណាចានេះហើយណាព្រឹករាល់ហើយចាជាមួយនឹងសាំងវិចបុរាណចាគឺថាឥឡូវនេះយើងមកមើលជាមួយនឹងស្នាដៃរបស់វិធីការនេះរបស់ខ្ញុំខ្ញុំធ្វើវិញម្ដងមកចូលតាខ្ញុំធ្វើមុនហ្នឹងតើឬមួយក៏ធ្វើអីផ្សេងអេមើលផ្សេងមើលធ្វើផ្សេងបើអត់ដឹងរបៀបមកឃើញអេសួរគេទៅមកស៊ីផុយបងចាកាត់នំប៉័ងសិនមកចាចាដំបូងចាកាត់សិនចាបងប្អូនទូទាំងប្រជាជនគឺសាំងវិចអូយនិយាយពីខាងអាហារស្រួលលោកអើយចាខ្ញុំបាក់អីតិចគេទៅគ្រឿងហើយអស់ហើយលើទី1ខ្ញុំអាចធ្វើទៅនៅផ្ទះគឺថាអូមួយមកហូបដល់លើទៅអូមួយចាកាប់ទៅស្រីយើងចាំយើងលាបប៊ឺចាហ្នឹងល្មមមកលាបប៊ឺចាបងប្អូនបងមានអីកុំមើងងាយអូនមើលបើដាក់មកម្មងបានចាមកលំអីយើងធ្វើធូណាពោតយើងដាក់ចាស់ពេកអាហ្នឹងបងធ្វើធូណាពោតម្ដងអូនចាចាធូណាពោតអូអាហ្នឹងជាងធូណាបងអាហ្នឹងធូណាត្រីធូណាអូសាំងវិចធូណាអូពេលដែលយើងមកយើងអាចនិយាយថាអឺសាំងវិចអីទៅអូនយើងអាចប្រមល់ថាសាំងវិចអីគឺទៅម្ដងសាំងវិចបុរាណអញ្ចឹងមកបានតែបុរាណហ្នឹងចាវាមានឈ្មោះអីមានចាមានមានអូចាសាំងវិចទាំងអស់មានຫມាក់មុខសាំងវិចទាំងអស់មាន4មុខចាមានសាំងវិចបុរាណរសជាតិវាសាច់មាន់ចាសាំងវិចធូណាពោតសាំងវិចហែមឈីហើយនិងសាំងវិចតយចាគេដាក់តែមួយជាហៀងទៅអូចាដាក់តែមួយជាហៀងចាមែនណាស់ឯងអត់អូខេខ្ញុំញ៉ាំខ្លួនឯងអូខេខ្ញុំដាក់ច្រើនចាចាកាត់មកគូទៀតអញ្ចឹងអូនចាចាចាអូយបងប្អូនខ្ញុំខ្មាស់គេមែនតែនខ្មាស់ជំនួសហ្មងនេះមែនទេដោយសារចាប់ប៉ុន្មានខ្ញុំចង់ទៅទៀតដោយសារខ្ញុំជិតខ្លួនណាតែឯងចាអូយណាស់បងមានអូនដាក់អីទៀតអូនលាបបើចាលាបបើវិញកន្លែងទៅទួចាបងប្អូនទៅណេះគេចឹងហើយគេថាជាមួយអត់ប្រាប់បងទៅទៀតដាក់សិនជុំមុខមិញងាយស្រួលសម្រាប់បងប្អូនស្ត្រីមានផ្ទះហើយយកអានេះដាក់ពោតពីលើជាមួយនឹងចារសជាតិនៃការធ្វើសាំងវិចបើសិនជាគិតថាចង់ធ្វើតែខ្លួនឯងអីចឹងពេលដែលទស្សនាឲ្យអាចធ្វើបានប៉ុន្តែឆ្ងាញ់ឬក៏មិនឆ្ងាញ់មក 6A មកឆ្ងាញ់ជាងចាប៉ុន្តែបើសិនជាគិតថាចង់អត់ដល់ឆ្លាប់សិនឲ្យអូន 6A សិនអញ្ចឹងដល់ឆ្លាប់ទេចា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 រត់ទិញជាមួយនឹងសាំងវិចបុរាណចាគឺមានច្រើនជាតិនៅក្នុងនោះមានធូណាពោតមានសាំងវិចបុរាណដែលរសជាតិសាច់មាន់ចាមានឲ្យធ្វើនេះឲ្យមកទេនេះឲ្យណោះបិទវិទ្យុ2មកចាដាក់ចូលនេះដែរមែនអូននឹងដាក់ប្រអប់ចាសូមដាក់នេះខ្ញុំសុំជួយផ្ទះឲ្យអូអញ្ចឹងមកនេះថាប្រអប់មានលក្ខណៈផ្សេងគ្នាណោះចាចាអូខេអញយកទៅផ្ញើវិធីការនេះខ្ញុំដល់ហើយយកទៅផ្ញើស្នាដៃណាស់ដៃអូចាមានអីអាចលក់បានអត់ទេមើលទៅឲ្យជួយវាយតម្លៃមកមើលចាឃ្លៀមមិនណែឃ្លៀមមិនណែឯងដល់លក់បានហើយណា
bông bông lụa bàn không tính mình tới ông ban chai ban tại bởi thay cái mà tính mấy cái bơ sầm mùa bông với những mình thôi chà ban xây xăm chui lụa can tại bàn chà bây giờ lên nè chúng mình sang với kia bất tức nhưng mơ mất xùa bắt ta đã xa dựa thua lọt bằng đấy vậy đầy dùm khăn nhưng chọn chế vì việc phương tại ông đang tìm việc phương tại mà thua xẹp xẹp chà bây giờ ha ở đây chia rút của một bà chăm hàng rồi bỏ kê chẳng hai cứ kê khoản là bằng hai chú vị thi nên không can phương sang với tế chẳng lấy ở trong xe ôn xây hai ở trên cái nào mà ôn nó chơi sang với môi thì lấy nắng này ôn sang với môi đang lấy bốn ở con trai hay ở mà nhớ con bị chẹp hẹp bóng tiền ha bóng khơi miên thường chớn chớn cha cha hai đấy có đặt tập vào mán một trong kênh thường men ấp phong cha để xa kêu với men từ tây thổ ná hay năng phô chạy thôi chú bơ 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 tôi đi ấy thở bên này ní sầm đập thôi sang với tôi chạy sang với tôi đi thang tôi cùng ngoan đã sạch đấy chứ nghe nè con nhăn để tập tôi một bơ nên tôi cứ ăn miên chưa sạch đi cha hai chú anh ní hai ní tiệt นั่งสำหรับเพื่อแฮมชีใจสังเวชแฮมชีอ๋อมันในทางสังเวชเมนเมนตะปีนั่นเองเมนเมนตะปีเมนชนะเมนหลังต้อยเมนเมนตะอ้อมใส่หมันมุกไอ้แผลมันนี่เมนตะอ้อมเมนบูนมุกใจเมนสังเวชโรเจตสัจม้วนสังเวชโรเจตไตรทุนาโป้นสังเวชโรเจตแฮมชีนั่งสังเวชโรเจตต้อยปุ่มม้วนจ้าต้อยปุ่มม้วนเมนเราตะบอกบูนโรเจตจ้าอ๋อคนชราจะจะจงใครมีไอ้น้ำเพียงจนเราบองโอนได้ลูกกับปุ่มตะตุสนาช่วยในการไปเทียนนะจ้าในรีจ้าจะจงใครสมอคนดานิเอตអ្នកទស្សនាទាំងអស់ដល់អ្នកទស្សនាទាំងអស់គ្នាហើយអ្នកដែលគ្រប់ត្រហើយអ្នកដែលគ្រប់ត្រកាហ្វេ 6A ទាំងអស់គ្នាណាទាំងអស់គ្នាចាអរគុណច្រើនចាជួយសម្រាប់បងប្អូនទស្សនាជនទាំងអស់ដែលត្រូវការជាមួយនឹងចាក់កាកកំងចាdelivery ផ្សេងផ្សេងចាជាមួយនឹងកាហ្វេ 6A ជាមួយនឹងគេអាំងចារួមជាមួយនឹងសាំងវិចអាចគណៈតំណងបានតាមលេខទូរស័ព្ទតាមប្រហែលចេះមកជួយជំរាបតិចមកលេខទូរស័ព្ទតាមលេខទូរស័ព្ទហាង010 222 332ចាចាអរគុណអរគុណសិរីរតមែនតើណាចាជួបគ្នាក្នុងឱកាសក្រោយទៀតថ្ងៃក្រោយបងសូមថតជីកអាំងម្ដងបានណាបានចាបានណាចាអូខេអញ្ចឹងចាំចាំជីកអាំងមានទុកណាជីកអាំងពុទ្ធនិយមដែរខ្ញុំមកទៀតជីកអាំងចាបងប្អូនទស្សនិកជនឥឡូវនេះយើងចង់ទៅពីអ្នកសូមអនុញ្ញាតទៅជួបចាស់គ្នាក្នុងស្ទូឌីយោវិញទាំងអស់គ្នាចាចាគុនច្រើនចានេះគឺជាការបង្ហាញជូនពាក់ព័ន្ធទៅនឹងសង្វិចបុរាណចាណាមានទីតាំងនៅផ្លូវ 6A ផ្លូវជាតិលេខ 6A ណាសម្រាប់បងប្អូនដែលគាត់ធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ 6A អាចជោគចាប់ជោគចាប់បានដើម្បីជាអាហារសម្រន់ចាព្រោះថានៅនោះមិនមានលក់តែសង្វិចមួយមុខទេបងនេះគ្រាន់តែយើងយកបរិហារមានច្រើនមែនទេមានចេកទីមានទឹកភេសជ្ជៈគ្រប់មុខចាអ្វីដែលសំខាន់ជាងនឹងទៅទៀតឥឡូវហ្នឹងយើងឃើញថាផ្លូវលេខ 6A ចាផ្លូវ 6A ហ្នឹងគឺមនុស្សច្រើនមែនតើផ្លូវធំផ្លូវភ្លឺហ្នឹងណាចាដល់ពេលអញ្ចឹងមនុស្សច្រើនអ្នកដំណើរធ្វើដំណើរធ្វើទៅមកទៅមកចាអញ្ចឹងគឺអាចឈៀងចូលបានដើម្បីភ្លក់ជាមួយនឹងទាំងកាហ្វេចេកអាំងរួមជាមួយនឹងសង្វិចបរានផងដែរចាចាសូមអរគុណដល់បណ្ដា sponsor ដែលបានចូលរួមដែលមានដូចជាលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic TV បន្ទះពណ៌បៃតងព្រីមណូតប៊ុកហ្វូមនឹងមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រឿងក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកសក់ Nora ដែកហ្វ្លីនបំបត្តិអាការៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយចុករួយសាច់ដុំនឹកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំកែរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតចៅកូនសាប់ពេលវិញកម្មវិធីរបស់យើងក៏បានកន្លត់ទីចាប់ហើយក៏អរគុណចាទៅដល់សម្លៀកបំពាក់ចិនមីបៃសុមេធាលោកអ្នកត្រូវការជាមួយនឹងសម្លៀកបំពាក់ស្អាតស្អាតកំ plet ជាមួយនឹងចិនមីបៃសុមេធាចាហើយសូមអរគុណទៅដល់សម្រាប់រីខ្មែរដែលបានផាត់មកនឹងធ្វើសក់សម្រាប់យើងខ្ញុំទាំងអស់គ្នាអរគុណទៅដល់ផលិតផលមកអឹមរីជូនទៅលោកអ្នកមានសំណាក់រាល់ខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាបាយនាងខ្ញុំកើតឆ្នាំជ្រូកតើនាងខ្ញុំគួរតែរៀបការនៅអាយុប៉ុន្មានបានល្អមួយគឺមានគូឆ្នៃតាំងពីគួយពេញវ័យរៀងកាយប្រមុំតែអ្នកដែលឆ្លាញ់គួយគឺបានតែល្អមុនរបស់ជាតែខ្ញុំលំបាកគេហ្នឹងមិនដល់6ឆ្នាំហើយបងពួកយើងក៏នាំចូលផលិតផលផ្សេងៗអ្នកណាជាអ្នកប្រាំ